ចាសសូមជម្រាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាសមាជិកនៅក្នុងក្រុមជំនុំជីវិតថ្មីទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់នាំមកជូននៅកាបកស្រាយមួយដែលនិយាយអំពីតើពាក្យសន្យានៅក្នុងអពាហ៍ពិពាហ៍មានអត្ថន័យយ៉ាងណាហើយវគ្គនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានលឺអំពីការចែកចាយផ្ទាល់របស់លោកគ្រូគង្វាលសាមរីផងយើងហើយនឹងជាមួយនឹងភរិយារបស់គាត់គឺអ្នកគ្រូណាវីដើម្បីលឺអំពីថាតើស្អីគេខ្លះដែលជាអត្ថ
ចាសម្រាប់ពួកយើងទាំងពីរពាក្យសន្យានៅក្នុងអាពាហ៍ពិពាហ៍ហើយជាអត្តន័យដែលយើងជាគ្រឹះបរិស័ទនៅក្នុងក្រុមជំនុំយើងរៀបអាពាហ៍ពិពាហ៍គឺសម្រាប់ពួកយើងគឺទី1គឺជាពាក្យសន្យានៅក្នុងព្រះអង្គម្ចាស់មានពាក្យដូចជានៅពេលដែលយើងជាទូទៅយើងមានពាក្យសច្ចាឬក៏យើងថាសន្យាចំពោះគ្នាទៅវិញទៅមកដូចជាអូនឬក៏ហើយយើងហៅឈ្មោះរបស់យើងអូនឈ្មោះនេះឈ្មោះនេះព្រមរៀបការជាមួយបងឈ្មោះនេះឈ្មោះនេះហ្នឹងគឺជាថ្ងៃអាពាហ៍ពិពាហ៍ហើយមួយទៀតគឺទោះបីជាស្ថានភាពឬក៏កលៈទេសៈល្អក្តីឬក៏មិនល្អក្តីកើតឡើងចំពោះយើងទាំងពីរយើងនៅតែបន្តចាប់ដៃគ្នាហើយរួមដំណើរទៅមុខទៀតនេះគឺជាពាក្យសន្យាទី2ហើយពាក្យសន្យាមួយទៀតគឺទី3គឺទោះបីជាមានក្តីក្រក្តីឈឺឬក៏ជាបងឬក៏អូនសន្យាថាយើងនៅតែបន្តស្រឡាញ់ហើយនឹងស្មោះត្រង់ចំពោះគ្នាជារៀងរហូតហើយពាក្យសន្យាទាំងអស់នេះគឺជាពាក្យសន្យាដែលយើងធ្វើនៅចំពោះមុខបងប្អូនរួមជំនឿក៏ដូចជានៅចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់ដែលព្រះអង្គជាអ្នកផ្គូផ្គងយើងរៀបចំយើងនៅថ្ងៃអាពាហ៍ពិពាហ៍តែម្ដងដែលយើងបាននិយាយពាក្យទាំងអស់នេះដែលមានសាក្សីគឺព្រះអង្គផ្ទាល់គឺជាសាក្សីចំពោះអាពាហ៍ពិពាហ៍មួយនេះហើយនឹងចំពោះបងប្អូននៅក្នុងក្រុមជំនុំទាំងមូលហើយវាពិតជាពិសេសចំពោះយើងដែលជាគ្រឹះបរិស័ទដែលយើងមានពាក្យសន្យាទាំងអស់នេះចាប់ដើមជីវិតថ្មីមួយដែលចាប់ដៃគ្នាហើយនឹងរៀបចំគ្រួសារមួយដែលនៅក្នុងព្រះអង្គម្ចាស់ហើយសម្រាប់បទពិសោធន៍របស់យើងផ្ទាល់អាពាហ៍ពិពាហ៍ទាំងអស់បងប្អូនខ្លះគាត់អាចមានគំនិតយល់ឃើញថារៀបអាពាហ៍ពិពាហ៍ទៅគឺរលូនគឺទៅស្ថានភាពរបស់គាត់ឬក៏ទុកបំផាក់របស់គាត់ឬក៏អារម្មណ៍របស់គាត់នឹងធូរស្រាលប៉ុន្តែអាពាហ៍ពិពាហ៍វាដូចអ្វីដែលយើងគិតទេថាវានឹងស្រួលហើយអ្នកខ្លះក៏គិតថាវាពិបាកប៉ុន្តែជួនកាលវាមិនពិបាកទាំងអស់ទេអញ្ចឹងជីវិតរបស់យើងវាមានភាពលាយឡំគ្នាវាមានទាំងកិច្ចការល្អហើយនិងកិច្ចការអត់ល្អបូកបញ្ចូលគ្នាដូចជាខំពីមួយបានចាយអញ្ចឹងថាការអាក្រក់និងការល្អបូកបញ្ចូលគ្នាដើម្បីឲ្យមានការល្អកើតឡើងចំពោះជីវិតរបស់យើងផងដែរហើយបទពិសោធន៍របស់យើងផ្ទាល់អាពាហ៍ពិពាហ៍របស់យើងវាមិនតែងតែរលូនទេគឺមានពេលខ្លះយើងស្របគ្នាយើងសើចសប្បាយជាមួយគ្នាយើងញញឹមយើងមានអំណររួមមានភាពសប្បាយរីករាយប៉ុន្តែក៏មានកលៈទេសៈមួយចំនួនវាអត់អញ្ចឹងទេគឺកលកប្រជាណាំងចាមានកលៈទេសៈមួយចំនួនគឺយើងខ្វាយគំនិតគ្នាតែម្ដងឬក៏យើងអត់យល់ស្របគ្នាឬក៏យើងមានទុកព្រួយអីមួយឬក៏យើងមានអារម្មណ៍អត់ល្អចំពោះគ្នាយើងហៅថាសែតយើងមានការពិបាកចិត្តឬក៏យើងអត់ស្របគំនិតគ្នាមានការខ្វែងគំនិតគ្នាហើយការទាំងអស់នឹងចូលមកវាបំផ្លាញយើងវាចង់និយាយថាវាចូលមកយើងហាក់ destroy បំផ្លាញឬក៏យើងនិយាយថាធ្វើឲ្យគំលាតនៃសេចក្តីស្រឡាញ់បំបែកបំបាក់ហ្នឹងហើយបំបែកបំបាក់ធ្វើឲ្យគំលាតនៃសេចក្តីស្រឡាញ់របស់យើងឬក៏ចិត្តស្រឡាញ់របស់យើងរៀងញែកចេញពីគ្នារៀងប្រះចាក់ចេញពីគ្នាហើយរសាត់ឆ្ងាយអំពីសេចក្តីស្រឡាញ់ដែលព្រះអង្គបានផ្គូផ្គងរបស់យើងផ្គូផ្គងចំពោះយើងយើងផ្ទាល់នៅពេលដែលយើងធម្មតាយើងនៅពេលដែលយើងរស់នៅដែលមានភាពរលូនមួយគ្នាប្រហែលជាយើងអត់សូវនឹកចាំអំពីពាក្យសន្យានេះប៉ុន្មានទេពីព្រោះពេលយើងសប្បាយពេលយើងមានក្តីសុខហើយយើងគ្រាន់តែនឹកចាំខ្លះៗគ្រាន់ថាមិនឲ្យពាក្យទាំងអស់ហ្នឹងវាជ្រាបចូលមកយើងខ្លាំងទេហើយប៉ុន្តែជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ខ្ញុំអត់ដឹងគាត់បើយើងគាត់នឹងបកស្រាយផ្នែករបស់គាត់សម្រាប់របស់ខ្ញុំសម្រាប់ខ្ញុំផ្ទាល់នៅពេលដែលយើងចាប់ដើមមានបញ្ហាឬក៏អារម្មណ៍យើងមិនសូវស្រួលឬក៏យើងមានអារម្មណ៍ថាយើងមានគម្លាតរវាងក្តីស្រឡាញ់របស់យើងចំពោះគ្នា
គឺជាពេលដែលខ្ញុំទាញយកពាក្យសន្យាឬក៏ពាក្យសច្ចាទាំងអស់ហ្នឹងចូលមកកាន់ខ្លួនឯងកាន់តែខ្លាំងជាងមុនព្រោះពាក្យទាំងអស់ហ្នឹងគឺវាកសាងទំនុកចិត្តកសាងនៅទៅរំលឹកយើងអំពីអតីតកាលទៅរំលឹកយើងអំពីអ្វីដែលព្រះបានរៀបចំយើងតាំងពីដំណាក់កាលដំបូងគឺជាអ្វីដែលព្រះចង់ឃើញយើងជីវិតអពាហ៍ពាហ៍របស់យើងកើតឡើងយ៉ាងដូចម្តេចអញ្ចឹងនៅពេលដែលយើងជួបឧបសគ្គឬក៏យើង challenge មាន challenge អីមួយនៅក្នុងអពាហ៍ពាហ៍របស់យើងនេះគឺជាពេលដែរយើងត្រូវយកអនុញ្ញាតឲ្យពាក្យសច្ចាឬក៏ពាក្យសន្យាទាំងអស់ហ្នឹងចូលមកកាន់ចម្រើនចិត្តរបស់យើងកាន់តែជ្រៅជាងមុនពីព្រោះវានឹងជួយយើងវានឹងរំលឹកយើងវានឹងធ្វើឲ្យចិត្តរឹងប៉ឹងរបស់យើងកាន់ឡើងជាមួយនឹងការបដូរផ្ដាច់ជាមួយនឹងការបដិញ្ញាចិត្តរបស់យើងឡើងវិញសារជាថ្មីឡើងវិញដើម្បីឲ្យវារឹងមាំហើយឲ្យយើងចេះយល់ចំពោះគ្នាទៅវិញទៅមកយល់អធិស័យឬក៏អនុគ្រោះឲ្យគ្នាដើម្បីឲ្យយើងអាចកាន់ដៃគ្នារួមដំណើរទៅមុខទៀតជាមួយគ្នានេះជាបទពិសោធន៍របស់ខ្ញុំចានៅពេលដែលខ្ញុំជួបស្ថានភាពលំបាកឬក៏មានអារម្មណ៍ថាមានគម្លាតគឺខ្ញុំអនុញ្ញាតឲ្យពាក្យសន្យាដែលខ្ញុំធ្វើចំពោះព្រះជាម្ចាស់ចូលមកកាន់ជំរៅដួងចិត្តរបស់ខ្ញុំកាន់តែខ្លាំងជាងមុនកាន់តែជ្រៅជាងមុនដើម្បីឲ្យព្រះអង្គនាំខ្ញុំចូលទៅកលតិស័កដើមដែលខ្ញុំធ្លាប់មានជាមួយនឹងគ្នាពីមុនមកក៏ដូចជានាំខ្ញុំចូលទៅក្នុងក្រោមដំបូលនៃសេចក្តីស្រឡាញ់ដែលព្រះអង្គជាអ្នករៀបចំហើយអ្នកផ្គូផ្គងខ្ញុំជាមួយគ្នានេះជាការយកឃើញរបស់ខ្ញុំបាទអរគុណច្រើនប្រពន្ធសម្លាញ់បាទសម្រាប់ខ្ញុំពាក់ព័ន្ធជាមួយនឹងការដែលយើងរំលឹកពាក្យសច្ចារបស់យើងនៅថ្ងៃអាពាហ៍ពិពាហ៍ដែលយើងធ្វើឡើងនៅចំពោះមុខបងប្អូនរួមជំនឿមិត្តភ័ក្តិសាច់ញាតិចាស់ទុំសងខាងនៅមុខអ្នកដឹកនាំក្នុងក្រុមជំនុំនៅចំពោះប្រភពរបស់ព្រះជាម្ចាស់ជាអ្វីមួយដែលសំខាន់ពីព្រោះនៅក្នុងជីវិតរបស់យើងវាមានឡើងមានចុះជីវិតរបស់យើងមានឧបសគ្គជីវិតរបស់យើងមានការឈឺជាជីវិតរបស់យើងមានការខាតបង់ពេលខ្លះមានពេលខ្លះក្រពេលខ្លះត្រូវតឹងជាមួយនឹងស្ថានភាពផ្សេងៗពេលខ្លះទៀតមានការធូរថយជាមួយស្ថានភាពផ្សេងៗដូច្នេះយើងភ្លក់រសជាតិជីវិតយើងហៅថាជូរចត់ផ្អែមប្រៃសាបហ្នឹងល្វីងជូរចត់ហ្នឹងគឺនៅនឹងទាំងអស់បាទប៉ុន្តែការទាំងអស់ហ្នឹងដែលអាចធ្វើឲ្យភាពល្វីងជូរចត់ភាពឡើងចុះភាពទាំងអស់នេះឯងតាមពិតដែលជាគ្រឿងផ្សំធ្វើឲ្យទំនាក់ទំនងប្តីប្រពន្ធកាន់តែជិតស្និទ្ធធ្វើឲ្យទំនាក់ទំនងប្តីប្រពន្ធកាន់តែយល់គ្នាទៅវិញទៅមកធ្វើឲ្យអាពាហ៍ពិពាហ៍មួយដែលមានគេហៅថាគ្រឿងគ្រប់បាទហើយកណាគ្រឿងគ្រប់គ្រប់គ្រឿងគ្រប់គ្រឿងបាទសំឡងក៏វាឆ្ងាញ់ដែរអាពាហ៍ពិពាហ៍ក៏វាឆ្ងាញ់ដែរនៅពេលយើងឆ្លងកាត់គ្រឿងគ្រប់ទាំងអស់នោះក៏ប៉ុន្តែទៅទៅវិញបើសិនជាកណាយើងឆ្លងកាត់ឧបសគ្គទុកលំបាកផ្សេងផ្សេងហើយយើងអត់បាននឹកចាំអំពីការបដិញ្ញាចិត្តរបស់យើងដែលប្រៀបបីដូចជាយុទ្ធការមួយដែលទោះបីជាភ្ជុះបោកៗយ៉ាងណាក្នុងជីវិតអាពាហ៍ពិពាហ៍យើងនៅថាអត់ទេខ្ញុំនៅតោងយុទ្ធការនឹងឲ្យជាប់ខ្ញុំនៅតោងពាក្យសន្យានឹងជាមួយគ្នាឲ្យជាប់ដើម្បីឲ្យចំណងអាពាហ៍ពិពាហ៍របស់ខ្ញុំជាចំណងអាពាហ៍ពិពាហ៍ដែលប្រកបទៅដោយសុភមង្គលខណៈពេលដែលជួបឧបសគ្គផ្សេងផ្សេងទៀតក៏ដោយលោកអ្នកបងប្អូនទាំងអស់គ្នាវាជាការមួយដែលសំខាន់មែនទែនដែលក្នុងការដែលយើងរំលឹកអំពីសម្ព័ន្ធមេត្រីដែលយើងបានចងជាមួយគ្នានៅថ្ងៃអាពាហ៍ពិពាហ៍ហើយដែលមានពាក្យសច្ចានៅក្នុងនោះឯងពីព្រោះក្នុងព្រះគម្ពីរបានចែងថាចេះខ្ញុំចង់អានអត្ថបទគម្ពីរមួយនៅក្នុងសភៅម៉ាថាយជំពូក28ខទី20ដែលជាខចុងក្រោយដែលបាននិយាយថាចេះត្រូវបង្រៀនគេឲ្យប្រណិប័តតាមសេចក្តីទាំងប៉ុន្មានដែលខ្ញុំបានបង្គាប់ដល់អ្នករាល់គ្នាចូលដឹងថាខ្ញុំនៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃរហូតដល់អវសាននៃពិភពលោកលោកអ្នកបងប្អូនទាំងអស់គ្នានេះជាអត្ថបទគម្ពីរដែលព្រះអង្គបានមានព្រះបន្ទូលហើយដែលព្រះអង្គចង់ប្រាប់យើងទាំងអស់គ្នាដែលថាព្រះអង្គនឹងនៅជាមួយយើងរហូតដល់អវសាននៃផែនដីព្រះគ្រីស្ទព្រះអង្គពេលខ្លះព្រះអង្គបញ្យល់ប្រាប់យើងថាព្រះអង្គជាមេតបប៉ុន្តែពេលខ្លះទៀតព្រះអង្គក៏បានបញ្យល់ប្រាប់យើងថាព្រះអង្គជាសេរសានៃក្រុមជំនុំព្រះអង្គជាស្វាមីនៃក្រុមជំនុំហើយបងប្អូនហើយនឹងខ្ញុំជាក្រុមជំនុំហើយផងមានព្រះបន្ទូលថាជាស្វាមីនិយាយមកកាន់ក្រុមជំនុំដែលជាកូនក្រុមព្រះអង្គថាព្រះអង្គនៅជាមួយយើងដល់អវសាននៃផែនដីចូលឲ្យចំណងអាពាហ៍ពិពាហ៍របស់យើងនៅជាមួយគ្នារហូតដល់អវសាននៃផែនដីឬអវសាននៃជីវិតរបស់យើងម្នាក់ម្នាក់ដែរអាមែនក៏ប៉ុន្តែមិនមានន័យថាយើងសន្យាមួយគ្នាតែម្ដងនឹងហើយយើងរងចាំថ្ងៃអវសាននោះមកដល់ទេអត់ទេជីវិតរបស់យើងជួបឧបសគ្គនៅតាមផ្លូវប៉ុន្តែយើងអាចធ្វើម៉េចដើម្បីតែងតែរំលឹកអំពីសម្ព័ន្ធមេត្រីដែលយើងបានចងជាមួយគ្នាព្រះអង្គបានបង្ហាញពួកសិស្សរបស់ព្រះអង្គមកបែបទៀតពីរបៀបរំលឹកសម្ព័ន្ធមេត្រីជាមួយព្រះអង្គជាសម្ព័ន្ធមេត្រីដែលព្រះអង្គបានចងជាមួយនឹងសិស្សរបស់ព្រះអង្គគឺយើងទាំងអស់គ្នា
នៅក្នុង1ក្រិនថូសចម្ពោះទី11ខ្ញុំអានខទី23រីឯខ្ញុំបានជម្រាបនៅសេចក្តីដែលខ្ញុំបានទទួលពីព្រះអង្គម្ចាស់ថានៅយប់ដែលព្រះអង្គម្ចាស់យេស៊ូត្រូវគេចាប់ទៅឆ្កាងព្រះអង្គបានយកនំប៉័ងមកកាន់ទ្រង់អរព្រះគុណព្រះជាម្ចាស់ហើយកាច់នំប៉័ងនោះទាំងមានព្រះបន្ទូលថានេះជារូបកាយរបស់ខ្ញុំដែលត្រូវបូជាសម្រាប់អ្នករាល់គ្នាចូលធ្វើដូច្នេះដើម្បីរំលឹកដល់ខ្ញុំហើយនៅព្រះគម្ពីរបានចែងថាបន្ទាប់មកទៀតព្រះអង្គលើកពែងមកហើយព្រះអង្គបានចែកពួកសិស្សព្រះអង្គថានេះជាលោហិតរបស់ខ្ញុំដែលត្រូវបង្ហូរសម្រាប់អ្នករាល់គ្នាចូលធ្វើយ៉ាងដូច្នេះដើម្បីរំលឹកដល់ខ្ញុំប្រសិនបើយើងចង់សម្ព័ន្ធមេត្រីជាមួយគ្នាយើងត្រូវអាសារំលឹកសម្ព័ន្ធមេត្រីរបស់យើងយើងអាសារំលឹកពាក្យដែលយើងបានសន្យាជាមួយគ្នានៅពេលយើងធ្វើដំណើរក្នុងជីវិតនេះយើងនឹងជួបភាពមានបានយើងក៏ជួបភាពក្រខ្សត់យើងជួបភាពដែលមានសុខភាពល្អសប្បាយយើងក៏ជួបស្ថានភាពដែលយើងមានជំងឺយើងជួបគ្រាមួយចំនួនដែលយើងស្ដាយក្អាកក្អាយក៏យើងជួបគ្រាមួយចំនួនដែលយើងយំសោកដែលយើងមានទុក្ខលំបាកនៅក្នុងក្រុមគ្រួសាររបស់យើងតែអ្វីដែលសំខាន់នោះគឺបន្តរំលឹកសម្ព័ន្ធមេត្រីជាមួយគ្នាជាញឹកញាប់ហើយជាប្រចាំរហូតដល់អវសាននៃជីវិតរបស់យើងម្នាក់ៗរៀងៗខ្លួនបាទសូមអរគុណ